Cristiano Ronaldo ban te dol tuk dai Arabit Saudit hai. See you soon, Asal fans. Cristiano Ronaldo ban thveu damnao te dol ti krong Riyadh prateh Arabit Saudit hai ka pi thngai ti 3 khai Mekra chnam 2023. Ba yong te tam ka phsai robos turutuh Al Akbaria robos Arabit Saudit កំពុង ខ្សែ ប្រយុទ្ធ Cristiano Ronaldo កំពុង តែ ស្នាក់ នៅ ក្នុង សន្តាគារ មួយ នៃ ទី ក្រុង Riyadh ហើយ អំឡុង ពេល ដែល Ronaldo បាន ធ្វើ ដំណើរ ឈាន ជើង មក ដល់ អាកាសយានដ្ឋាន ស្ថាន ទី ក្រុង Riyadh ក្រុម កង ការពារ ជា ច្រើន រួម ទាំង មន្ត្រី ប៉ូលីស បាន យាម កាម នៅ ជុំ វិញ ទី តាំង នោះ ដើម្បី ការពារ សុវត្ថិភាព សម្រាប់ កីឡាករ ចំណូល ថ្មី របស់ ក្លឹប Al Nassr បយោង ទៅ តាម មន្ត្រី ប៉ូលីស មួយ រូប បាន ប្រាប់ ទី ភ្នាក់ងារ សារ ព័ត៌មាន AFP ថា រូប លោក បាន ដឹកនាំ ក្រុម ប៉ូលីស មួយ ក្រុម និង ជំនួយ ការ ជា ច្រើន នាក់ និង សន្តិសុខ របស់ ក្រុម ហ៊ុន ឯកជន ដើម្បី ការពារ សុវត្ថិភាព របស់ Ronaldo យ៉ាង តឹង រ៉ឹង គូ បញ្ជាក់ ផង ដែរ ថា Ronaldo បាន ចាក់ ចេញ ពី Manchester United ក្រោយ មាន រឿង រ៉ាវ រកម រកូស ជា ច្រើន កើត ឡើង នៅ ក្នុង ដីកា ថ្មី មុន ការ ប្រកួត World Cup 2022 មក ដល់ ហើយ Ronaldo មិន សូវ ទទួល បាន ពេល វេលា លេង នៅ ក្លឹប បីសាច់ ក្រហម ទេ រហូត ដល់ តារា បាល់ទាត់ រូប នេះ និយាយ រិះគន់ ក្លឹប និង អ្នក ចាត់ ការ ទូទៅ គឺ លោក Eric Ten Hag នៅ ក្នុង កម្មវិធី របស់ លោក Piers Morgan ក្រោយ ការ ជជែក ជាមួយ នឹង លោក Morgan ក្លឹប បីសាច់ ក្រហម សម្រេច បញ្ចប់ កិច្ច សន្យា ដោយ នៅ សេស សល់ ជាមួយ នឹង Ronaldo តែ ម្ដង Cristiano Ronaldo នឹង បង្ហាញ ខ្លួន ឲ្យ ក្លឹប Al Nassr នៅ ចំពោះ មុខ អ្នក គាំទ្រ ប្រមាណ 25,000 នាក់ នៅ ក្នុង កីឡាដ្ឋាន Mosul Park នៅ ក្នុង ទី ក្រុង Riyadh វេលា ម៉ោង 7 យប់ ប្រហែល នឹង ម៉ោង 11 យប់ នៅ កម្ពុជា នេះ បើ តាម ការ ប្រកាស របស់ ក្លឹប Al Nassr គូ រំលឹក ផង ដែរ ថា ក្លឹប Al Nassr មាន កិច្ច សន្យា ជាមួយ នឹង Cristiano Ronaldo រហូត ដល់ ឆ្នាំ 2025 តាម រយៈ កិច្ច សន្យា នេះ អតីត សមាជិក របស់ ក្រុម បេសាយ ក្រហម Manchester United ទទួល បាន ថ្លៃ ពលកម្ម ប្រមាណ 213 លាន ដុល្លារ អាមេរិក នៅ ក្នុង 1 ឆ្នាំ មុន ពេល ធ្វើ ដំណើរ ទៅ កាន់ ទី ក្រុង Riyadh អំឡុង ពេល Ronaldo បាន ចុះ កិច្ច ព្រម ព្រៀង ជាមួយ នឹង ក្លឹប Al Nassr រួច គេ បាន និយាយ ថា ការផ្លាស់ ទៅ កាន់ ទឹក ដី Arabia Saudite មិន មែន ដោយ សារ តែ តម្លៃ ប្រាក់ ឈ្នួល ខ្ពស់ នោះ ឡើយ ប៉ុន្តែ រូប គេ ចង់ សាង កំណត់ ត្រា ថ្មី និង ចង់ បាន បទ ពិសោធន៍ ប្រកួត ប្រជែង នៅ តំបន់ អាស៊ី ម្ដង គូ រំលឹក ផង ដែរ ថា ក្លឹប Al Nassr គឺ ជា ជើង ឯក 9 សម័យ កាល នៅ ក្នុង ក្របខ័ណ្ឌ លីក កំពូល Arabia Saudite គឺ Saudi Pro League ហើយ វត្តមាន របស់ Ronaldo ត្រូវ បាន Al Nassr រំពឹង ថា រូប គាត់ នឹង អាច ជួយ ឲ្យ ក្លឹប ឈ្នះ ពាន AFC Champions League ដែល ជា ពាន កម្រិត ទី 1 នៅ តំបន់ អាស៊ី សូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀត